ធ្លាប់អត់ទិញខ្សែសាកមកប្រើតែមិនដឹងថាវាចូលភ្លើងលឿនឬអត់ទេណោះដោតសាកចោលទាំងបារម្ភខ្លាចខូចទាំងថ្មទូរស័ព្ទទៀតហ្នឹងណាហ្នឹងហើយបាទជប់បារម្ភទៀតទៅថ្ងៃនេះខ្ញុំមានខ្សែសាកពិសេសមួយ model គឺ Hoco U137 ដែលជាប្រភេទខ្សែ Type C ទៅ Lightning ដែលបងប្អូនប្រើប្រាស់ទូរស័ព្ទ iPhone កំពុងស្វែងរកហ្នឹងហើយបាទចំណុចប្លែកនិងពិសេសខ្លាំងនោះគឺវាមានអេក្រង់ Digital LED នៅក្បាលដោតតែម្ដងជួយបង្ហាញកម្លាំងវ៉ាត់ដែលកំពុងរត់ចូលទូរស័ព្ទពិតៗដឹងភ្លាមៗតែម្ដងថាភ្លើងចូលខ្លាំងឬខ្សោយណាខ្សែសាកនេះគាំទ្របច្ចេកវិទ្យាសាកលឿន PD 27វ៉ាត់សាកថ្មលឿនទាន់ចិត្តមិនបាច់រងចាំយូរទេបាទរីឯប្រវែងវិញគឺ1.2ម៉ែត្រល្មមប្រើប្រចាំថ្ងៃតែម្ដងចំពោះគុណភាពវិញគឺល្អខ្លាំងហ្មងបាទព្រោះតួខ្សែស្រោបដោយខ្សែក្រងនីឡុងយ៉ាងក្រាស់ធន់នឹងការទាញរីឯក្បាលដោតធ្វើពីលោហៈធាតុស័ង្កសីរឹងមាំមិនងាយបាក់ឬដាច់ឡើយតម្លៃពិសេសបំផុតពីមុនតម្លៃ9ដុល្លារឥឡូវចុះសល់ត្រឹមតែ6ដុល្លារប៉ុណ្ណោះមានក្នុងស្តុកស្រាប់នៅ Darvi Store បាទបងប្អូនអាចទំនាក់ទំនងទិញឥឡូវនេះតាមរយៈ Telegram ឬទូរស័ព្ទ098 480 800និងខ្សែមួយទៀត078 480 800បាទព្រោះរន់ឡើងណាស់ព្រោះចំនួនមានកំណត់បាទសូមអរគុណ។